ទៅកោះស្ដេចទេក្រៅពីហែលទឹកធ្វើបានអីខ្លះហ្នឹងហើយអញ្ចឹងមើលវីដេអូហ្នឹងខ្ញុំប្រាប់ថាខ្ញុំទៅកោះស្ដេចហ្នឹងខ្ញុំធ្វើអីបានខ្លះខ្ញុំទៅហ្នឹងដោយសារកម្មវិធីហ្នឹងឈ្មោះកំពង់អញ្ចឹងគេមាន activity ឲ្យយើងចូលរួមច្រើនដូចជា diving ហ្នឹងអញ្ចឹងចូលរួមដោយក្រុមហ៊ុនខ្មែរ Dive អញ្ចឹងកាលនោះខ្ញុំទៅហ្នឹងគឺ free ឯងអញ្ចឹងជាបទពិសោធន៍ថ្មីមួយមែនតើហ្មងតែខ្ញុំអត់ដែលបានធ្វើខ្ញុំធ្លាប់តែ snorkeling អាយើងដាក់កំពង់អឺវ៉ែនតាហ្នឹងវាយើងបឺដង្ហើមតាមអាប្រឡោះជយោហ្នឹងប៉ុន្តែអា diving ហ្នឹងយើងមានកំពង់អុកស៊ីហ្សែនសម្រាប់ជំនួយយើងនឹងឯបទពិសោធន៍ថ្មីហើយមុននឹងចូលទៅក្នុងទឹកហ្នឹងគេបរៀនយើងឡើង1ម៉ោងអីហ្នឹងហើយប៉ុន្តែនៅតែអត់ចេះទេ ខ្ញុំនឹងចូលទៅក្នុងទឹកភ័យសាហាវអត់ចេះដកដង្ហើមតាមអុកស៊ីហ្សែនហ្នឹងឯងដកដង្ហើមអត់ទាន់ទេអាអុកស៊ីហ្សែនហ្នឹងវាបុកចូលយើងរហូតចឹងទៅខ្ញុំអត់ចេះទេតែពូម៉ាក់ខ្ញុំគេចូលចិត្តគេចេះហ្នឹងហើយដោយសារកម្មវិធីកំពង់ហ្នឹងគេមានអឺឲ្យយើងចូលរួមច្រើនមានតាំងពីឆុងកាហ្វេតាំងពីអីអីចឹងណាហ្នឹងហើយហើយមួយទៀត activity មួយទៀតដែលទៅកោះស្ដេចកុំភ្លេចហ្នឹងគឺជួលម៉ូតូជិះដើរលេងជួលដូចជាមួយថ្ងៃ50000នេះហើយជិះអាម៉ូតូនឹងដើរលេងមើល sunset ហើយកម្មវិធីកំពង់នឹងដូចគ្នាល្ងាចឡើងគេមានចាក់រឿងឲ្យអ្នកភូមិនៅសាលាបឋមសិក្សាកោះស្ដេចឯងហ្នឹងហើយអឺខ្ញុំបានចូលរួមនឹងឡើងដោយសម័យម៉ាក់ប៉ាខ្ញុំមើលកុនជំនាន់មុនអញ្ចឹងគេដាក់កៅអីអីអង្គុយមើលកុននៅកដាលវាលហ្មងមិនជារោងកុនទេណាគ្រាន់តែចាំងអញ្ចឹងឯងអញ្ចឹងជាបទពិសោធន៍ថ្មីមួយសម្រាប់ខ្ញុំអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងហើយកុំភ្លេចជិះកាយ៉ាក់មើល sunset ស្អាតហើយ relax ខ្លាំងណាស់កុំភ្លេច activity ហ្នឹងដែលត្រូវតែធ្វើហ្មង។